iPhone 12 Pro Max បិទ sticker រូបខ្នងក្រោយស្អាតដូចក្នុងវីដេអូហ្នឹងបងប្អូនតម្លៃ4ដុល្លារបិទមានខ្នងមានស៊ុមជុំវិញស្អាតអញ្ចឹងហើយអានេះបិទហើយតែខ្ញុំក៏ចាប់កាត់ក្បាលវីដេអូហើយធ្វើសកម្មភាពបិទឲ្យបងប្អូនមើលបាទនេះគឺពេលដែលភ្ញៀវយកមកដំបូងហ្នឹងទូរស័ព្ទរបស់ភ្ញៀវទូរស័ព្ទភ្ញៀវហ្នឹងគាត់បិទ sticker ស្កុតថ្លាគ្រើមថ្លាស្អាតបាទជាទូទៅឲ្យតែបិទពណ៌អីថ្លាមិនក៏បានដែរគឺវាការពារឆ្កូតឆ្អា case ទូរស័ព្ទអញ្ចឹងបងប្អូនគ្រប់ទូរស័ព្ទទាំងអស់តម្រូវឲ្យយើងបិទបើអត់បិទទេ case សវកស៊ីទូរស័ព្ទស៊ីតិចស៊ីខ្លាំងស៊ីល្មមអាស្រ័យទៅលើប្រភេទទូរស័ព្ទអាស្រ័យទៅលើពណ៌ទូរស័ព្ទពណ៌ទូរស័ព្ទខ្ញុំចង់និយាយថាពណ៌ខ្លះគឺវាងាយនឹងរបកងាយនឹង case ស៊ីបងប្អូនហើយនឹងមួយទៀតអាស្រ័យទៅលើយើងជាម្ចាស់ទូរស័ព្ទហ្នឹងយើងអាសាដោះជូតកំតិចដីខ្ទេចខ្សាច់នៅក្នុងសវកទូរស័ព្ទកុំឲ្យវាកកិតកាលណាវាកកិតមួយថ្ងៃជាមួយថ្ងៃមួយថ្ងៃជាមួយថ្ងៃវាឆ្អាឆ្កូតតាមកម្រិតនៃការកកិតរបស់ទូរស័ព្ទបងប្អូនហើយហើយនេះគឺជាសកម្មភាពដែលខ្ញុំជូតសម្អាតឲ្យភ្ញៀវមុននឹងខ្ញុំបិទឲ្យភ្ញៀវអញ្ចឹងណាថែឡើងស្អាតនិយាយទៅជួយឲ្យស្អាតបានបិទឲ្យភ្ញៀវអញ្ចឹងណាហើយជាទូទៅឲ្យតែមកបិទកន្លែងខ្ញុំសម្អាតបែបហ្នឹងបិទ screen បិទស្កុតខ្នងក្រោយគឺខ្ញុំសម្អាតឲ្យនិយាយទៅអត់គេហៅថាមិនកំណាញ់ក្នុងការសម្អាតទេខ្ញុំបញ្ជាក់តាមបងប្អូនហើយរបៀបបិទងាយងាយព្រោះខ្ញុំមានម៉ាស៊ីនកាត់ជាពុំវាមកអញ្ចឹងដែរនេះ12 Pro Max កាត់ពុំ12 Pro Max ហើយនេះយើងឆ្កឹះខ្នងបិទមុនគេមកបងប្អូនចង់បិទតារាមុនក៏បានបិទខ្នងបិទស៊ុមមុនក៏បានដែរអាស្រ័យទៅលើចំណងចំណូលចិត្តបិទមុននេះហើយពីដើមឡើយគេបិទបែបនេះបាទគេហៅបិទខ្នងក្រោយហ្នឹងហើយបិទខ្នងក្រោយហ្នឹងក៏បានដែរស្អាតម្យ៉ាងហើយនេះគឺជាប៊ិចកម្ដៅខ្ញុំរោកម្ដៅហ្នឹងវាជំនួសឲ្យឌីកេះបងប្អូនមួយយ៉ាងម្នាក់ជាមួយឌីកេះទេបន្តមកទៀតយើងឆ្កឹះបិទកន្លែងស៊ុមកាមេរ៉ា lens កាមេរ៉ាជាទូទៅអាកន្លែងនេះពេលខ្លះកាត់មកអត់សូវបានស្អាតទេវាអាចដាច់កណេកណាត់ដោយតាមមុខក៏បិទតែបើវាដោយក៏ដោយទៅបើអត់ខ្ញុំបិទឲ្យអញ្ចឹងហើយបិទខ្ញុំអាចនិយាយបានថាតំណឹងក៏មិនសូវជាប់ប្រមាណដែរដោយសារអីកម្លាំងស្គុតវាតូចបងប្អូនកម្លាំងស្គុតវាតូចដាក់ទៅវាងាយនឹងលបើកអញ្ចឹងណាសរសៃស្គុតវាតូចពេកវាឆ្មាកន្លែងចិត្តកាមេរ៉ាកងកាមេរ៉ាហ្នឹងហើយមិនមែនថាឲ្យតែបិទស្អិតគ្រប់កន្លែងទេទូរស័ព្ទខ្លះវារើសជាមួយស្គុតស្គុតរើសជាមួយទូរស័ព្ទអញ្ចឹងបងប្អូនគ្រាន់តែបងប្អូនដាក់ចូលពេលដែលបិទហើយបងប្អូនថែតាមហ្នឹងទៅពេលដាក់ចូលសពកដាក់ចូលកប៉ៅហ្នឹងប្រយ័ត្នតាមហ្នឹងដែរទូរស័ព្ទវារៀងពិបាកបិទរៀងពិបាកស្អិតបន្តិចវារើសដោយសារទូរស័ព្ទក្រុមហ៊ុនគេ update មកអត់ឲ្យគេហៅថាធន់នៅក្នុងការឆ្កូតឬធន់ក្នុងការប្រឡាក់ដីប្រឡាក់ដៃអញ្ចឹងសំបីតែស្គុតគប់អត់សូវស្អាតដែរវាចង់អញ្ចឹងហើយឥឡូវយើងបិទស៊ុបវាបិទវ៉ាន់វាមុននេះគឺបិទបែបហ្នឹងយើងឆ្កឹះមកហើយយើងឆ្កឹះអាប្រហោងរុន speaker រុន mic រុនអីចេញទៅបិទដូចក្នុងវីដេអូនេះបងប្អូនយើងតម្រង់វាហើយមើលត្រូវតំណងអឹងរុញមកហើយទៅយើងរោដូចកេះទៅបានតែនេះតន់រោក៏បានបងប្អូនខ្ញុំបិទហើយមកស្អាតមកសុំជុំវិញចាំខ្ញុំយកដូចកេះមករោយកអាមិញហ្នឹងប៊ិចកំហៅប៊ិចកំដៅប៊ិចកំដៅយកមកច្បូតវាមកស្អិតនេះបងប្អូនអញ្ចឹងណាអញ្ចឹងអានេះសុំខាងស្ដាំខាងឆ្វេងកន្លែងខាងឆ្វេងហ្នឹងឯងយើងបិទយើងតម្រង់វាបងប្អូនណាយើងចាប់អញ្ចឹងមកជាទូទៅស្កុតពណ៌ sticker ពណ៌ sticker រូបយើងប៉ះដៃអីក៏អត់សូវអីដែរស្អីវាអត់មានឃើញស្នាមកញ្ចៅដៃស្នាមប្រឡាក់បើប្រភេទស្កុតថ្លាយើងពិបាកបិទបន្តិចបងប្អូនស្កុតថ្លាប្រភេទថ្លាមើលឃើញសាច់ទូរស័ព្ទយើងកាន់បែបហ្នឹងឬប៉ះបែបហ្នឹងវាប្រឡាក់កញ្ចៅដៃប្រឈមមុខនឹងខៅមើលមកឃើញស្នាមអត់ស្អាតអញ្ចឹងហើយមួយទៀតក៏មួយទៀតឃើញពពុះខ្យល់បើពួកអានេះបិទមកវាអត់ឃើញពពុះខ្យល់ហើយស្នាមកញ្ចៅដៃក៏អត់ឃើញដែរដោយសារអីវាជាពណ៌អញ្ចឹងបងប្អូនអញ្ចឹងប្រភេទស្កុតបែបហ្នឹងស្រួលបិទជាងគេហើយយើងបិទយើងមើលតាមជាក់ស្ដែងបងប្អូនទូរស័ព្ទខ្លះវារើសមួយស្កុតអញ្ចឹងយើងមើលស្កុតថាអាចបិទមកវាជាប់បនអញ្ចឹងណាឃើញបិទអញ្ចឹងស្រួលមែនប៉ុន្តែសេរីខ្លះបិទអត់ជាប់ទេបងប្អូនបញ្ជាក់ជាទូទៅវាបិទស្អិតកន្លែងសាច់ស៊ុមជុំវិញអាស៊ុមជុំវិញពណ៌ទឹកថ្នាំគេហៅពណ៌សាច់អាឡងកន្លែងដែលសាច់អាឡងហ្នឹងគឺវាស្អិតគេហៅថាពណ៌កន្លែងក្រុមមេហ្នឹងណាបើខ្នងក្រោយអត់អាឡងទេបងប្អូនខ្នងក្រោយទូរស័ព្ទ iPhone គេហៅស្អាប់គេហៅថាគ្រើមស្អាប់គ្រើមស្អាប់ចាប់ពីជំនាន់11 Pro Max ឡើងមកលើមកគ្រើមស្អាប់ដល់ពេលអញ្ចឹងទៅដាក់មកបិទស្កុតអត់សូវស្អិតទេវាមានស្កុតខ្លះស្អិតប៉ុន្តែស្អិតភាគតិចបងប្អូនហើយជាពិសេសកន្លែងកងកាមេរ៉ាអត់ជាប់ទេ។ វាឆ្មាតូចពេកពេលដែលបិទហើយស្អិតតែពីកន្លែងជាងពេលខ្លះពេលបិទទៅអត់សូវជាប់អញ្ចឹងនេះខ្ញុំចិត្តតែខ្ញុំនិយាយប្រាប់ត្រង់ទៅកាន់បងប្អូនមើលថាបិទទៅស្អិតជាប់ខ្លាំងទេបងប្អូនបិទកន្លែងណាក៏ដូចកន្លែងណាកន្លែងខ្ញុំក៏ដូចកន្លែងគេកន្លែងគេដូចកន្លែងខ្ញុំអញ្ចឹងខ្ញុំប្រាប់ត្រង់ទៅភ្ញៀវអត់បលឹះលឹះលួសឬផលភ្ញៀវទេគាត់ថាបិទទៅគឺចេញពីកន្លែងហ្នឹងគឺស្អិតជាប់អីណាខ្ញុំរោប៊ិចកម្ដៅឲ្យស្អិតដូចក្នុងវីដេអូអញ្ចឹងមិនមែនថាបិទទៅអត់ស្អិតពីកន្លែងខ្ញុំនេះស្អិតចេញពីកន្លែងខ្ញុំប៉ុន្តែវាថ្ងៃក្រោយទៅវាអាចលបើកហៅមុនគេគឺកន្លែងកងកាមេរ៉ាតែម្ដងឲ្យសាយវាតូចឆ្មាហើយអញ្ចឹងកម្លាំងស្អិតវាខ្សោយអញ្ចឹងណាហើយអានេះយើងបិទនៅកន្លែងរុនចាក់ស៊ីមបងប្អូនចង់បិទកន្លែងរុនចាក់ស៊ីមក៏បានអត់ក៏បានអញ្ចឹងណាអត់អីទេសំខាន់យើងទុកចន្លោះប្រហោងកន្លែងប៊ូតុងសំឡេងប៊ូតុងលុកសោដើម្បីយើងស្រួលចុចបើអត់ចុះទេយើងចុចទៅរឹងប៉ោងប៉ោងអញ្ចឹងណាហើយអានេះគឺជាលទ្ធផលយើងបិទរួចរាល់ស្អាតដូចក្នុងវីដេអូហ្នឹងបាទបិទបែបហ្នឹងស្អាតដូចក្នុងវីដេអូបែបហ្នឹងតម្លៃ4ដុល្លារបាទហើយវាមានច្រើនរូបច្រើនពណ៌ច្រើនបែបចាំខ្ញុំដាក់នៅក្នុង comment ឲ្យបងប្អូនមើលហ្នឹងឯងអរគុណច្រើន។